ហើយជិមមានបងប្អូនយើងមួយចំនួនធ្លាប់បាត់បងជាមួយនឹង iPhone ឬមកក៏ iPad ហើយព្យាយាមស្វែងរកវាមកវិញតាមរយៈ App Find My តែអត់មានសារភាពទោះបីជាយើងធ្លាប់បានដាក់ជាមួយនឹង iCloud ក៏បាត់មែន តារណាស់ឧបករណ៍នឹងត្រូវបានបិទឬមកកម្លាយភ្ជាប់ទៅតាមអ៊ីនធឺណិតដែលយើងហៅថាវាស្ថិតនៅក្នុង offline mode វានៅតែមិនអាចដឹងថាវាស្ថិតនៅក្នុងទិតាំងណាហើយប្រកបអញ្ចឹងនេះគឺជាបញ្ហាមួយដែលយើងខ្លាចហើយយើងរួយបារម្ភកន្លងមកនៅថ្ងៃនេះខ្ញុំនឹងមកណែនាំដល់អ្នកទាំងអស់ពីរបៀបនៅក្នុងការប្រាកដប្រាស់មុខងារថ្មីរបស់អីផលសម្រាប់ដោះស្រាយជាមួយនឹងបញ្ហាដែលយើងធ្លាប់ជួបប្រទេសកន្លងមកនេះសូម្បីអ្នកទាំងអស់ស្វាគមន៍សម្រាប់ការវល់សម្រាប់មកវិញជាមួយនឹង video ថ្មីពីខ្ញុំ CMK ដែលអ្នកអាចធ្វើការ follow ខ្ញុំនៅលើ TikTok បានឬមកក៏អាចធ្វើការ ការគាំទ្រញោមសម្រាប់ការខ្លាចជាសហតរបស់ញោមដោយចំណាយត្រឹមតែ1.99ដុល្លារក្នុងមួយខែតែប៉ុណ្ណោះដើម្បីទទួលបានមេរៀនសម្ញ៉ាត់ជជ្រាន់ពីញោមដែលគេហៅ Secret Tip and Trick ដោយជារបៀបនៅក្នុងការ Boost នៅលើ Platform ផ្សេងៗ Facebook TikTok ស្វែងយល់ពីមេរៀននៅក្នុងការទិញឥវ៉ាន់ពីក្រៅប្រទេសតាមរយៈការរកចំណូលទៅលើ Online ជាដើម yeah តែនេះគឺជាអបអរដែលញោមច័យឆាយទៅនរនរនេះដល់ចំណាយត្រឹមតែ1.99ដុល្លារក្នុង1ខែតែប្រนาะ promotion ហ្នឹងគឺមានត្រឹមតែខែ5ឯនរនរ yeah ផុតខែ5គឺចប់ហើយតែដោយសារញោមបានបាននៅពី Facebook ដែរអញ្ចឹងនៅក្នុង iOS 15នេះ Apple បានព្យាយាមធ្វើការផ្លាស់ប្ដូរពីមុខមាត់ថ្មីរបស់ខ្លួនជាពិសេសដែលមានដូចជា in the fact layout ជានឹង security ជាច្រើនជាចាស់ដែរគឺមកងារファイនមេតវើកនេះតែម្ដងខ្ញុំចង់ណែនាំដល់អ្នកនរគ្នាវាអាចមានសមត្ថភាពក្នុងការកំណត់ចង្តាំងទៅលើឧបករណ៍ណាមួយដែលបានបាត់ដែលមិនចាំបាត់ទៅការអ៊ីនធឺណិតរឺមួយក៏វាបើកគេសុខថាមកងារមួយនេះវាសមាការបាញ់យ៉ាងដូចដេចបើសិនជាទូរស័ព្ទនឹងគេបាត់រឺមកក៏អอฟឡាញហ្នឹងជួយត្បងខ្ញុំនឹងណែនាំដល់អ្នកពីពីដំណើរការរបស់វាសិនយ៉ាងតើវានឹង process ដោយរបៀបម៉េចファイនមេតវើកមកងារនេះវានឹងដំណើរការតាមរយៈប្រចាយវិជ្ជាបលូធូវ៉ាយ របស់ដែលមានជាប់នៅលើ iPhone របស់យើងឬមកក៏ iPad ជាដើមយះអឺក្នុងពេលដែលវាត្រូវបាន offline ឬមួយក៏វាបិទអីយ៉ាងទៅវានឹងជួយដំណើរទៅការ iPhone ឬមកក៏ iPad របស់តៃទៀតដែលនៅជិតនឹងអឺប្រហែលជាចម្ងាយ15ម៉ែត្រទេណាតាមរយៈ Bluetooth ជួយ update ទិតទាំងអានេះជួយ lock chat ទិតទាំងឲ្យយើងទៅចាំម្ចាស់ករណី iPhone របស់បានកាន់នឹង ចាំទៅអបមធម្មសនយទូរស័ព្ទហ្នឹងវាត្រូវបានបាត់ចឹងវាអត់មានអីដែលវាមានអនឡាញទៅកັນ iCloud វាអាប់ដេតទីតាំងឲ្យយើងប៉ុន្តែមានមានអបមមានអានេះជា iPhone មួយទៀតអានេះមែន iPhone ណាតែខ្ញុំមកទីហោអានេះជា iPhone មួយទៀតដែលវាកំពុងតែអនឡាញគេដើរមកជិតហ្នឹងរីម៉ូគេរីម៉ូក៏ទូរស័ព្ទបាត់នោះវាឆ្លងកាត់ចឹងអា iPhone មួយនេះវានឹងធ្វើការអាប់ដេតទីតាំងឲ្យយើងទៅកັນ iCloud ទៅកັນម្ចាស់កែនៃ iCloud មួយហ្នឹងគាត់នឹងអាចមើលវាទីតាំងដែរ iPhone ហ្នឹងកំពុងតែស្ថិតនៅក្នុងក្បាលនរ yeah បានហើយអាចជួយបញ្ជាក់ឲ្យយើងថាទូរស័ព្ទរបស់យើងក៏ប៉ុន <aroma> yeah. ្ត <treating Napoleon> ែឆ <kita> ្លងទៅដល់ណាដល់ណាយីសប្ដាហ៍នេះអ្នកប្រព្រឹត្ត iPhone ហើយ iPad ក៏មានច្រើនអញ្ចឹងយើងអត់ស្អើព្រួយប្រយោជន៍បរំច្រើនណានរណាដូច្នេះហើយឧបករណ៍ដែលបានបាត់បង់នោះគឺអត់ចាំអាចបាត់អ៊ីនធឺណិតឬមកក៏បាត់ទូរស័ព្ទឯងក៏យើងក៏យើងអាចមានសមត្ថភាពក្នុងការចាប់ទីតាំងដែលបានឆ្លងកាត់បានដល់ហើយអត់តទីនោះគឺមានទៅបាយជាមួយនឹង iPhone ឬមកក៏ iPad ទីតាំងហើយបាននឹងស្រាប់ថាសប្ដាហ៍នេះអ្នកប្រព្រឹត្ត iPhone មានច្រើនមែនតើក្នុងប្រតិកម្មជារបស់យើងសោចយាយើង ជាសាន okay, special... morning... yeah, children... uh, ៅកន like, ្លែងដែលមានមនុស្សច្រើនទៅហោយិនទៅលេងណាមមនុស្សច្រើនយិនជួបបាត់រមកត្រការគេវ៉ែហើយចឹងណាយេគ្រាន់ថាមនុស្សកាន់ច្រើនក៏យកបបាក់រហលកច្បាស់បច្ចាក់ថាទូរស័ព្ទយិននៅកន្លែងណាប្រកាសដែរអូខេចឹងដើម្បីបើកជាមួយមុខងារនឹងយើងត្រូវធ្វើដូចប្លែកអ្នកនរនេះសោអឺញោមអាននេះគឺជាអេក្រង់ iPhone របស់ញោមបាយញោមនឹងនឹងแคปស្គ្រីនជូនអ្នកនរនៅក្នុងជួយថ្ងៃញោមយេតែយើងឃើញថាអឺយើងចុចទីមួយគឺយើងអាចចុចទៅកាន់ setting របស់យើងបាននៅខាងលើនឹងគឺមានជាមួយនឹង ខាងលើហ្នឹងបន្ទាប់មកអ្នកនរនេះអាចចុចទៅកាន់ iPhone បងអ្នកនរនេះ device ហ្នឹងខាងក្រោមហ្នឹងដាក់ device មួយណាអ្នកនរនេះចង់កំណត់ទៀតដូចជាបងខ្ញុំ iPhone 13 Pro Max ខ្ញុំចុចទៅលើវាមួយយេបន្ទាប់មកខ្ញុំចុចទៅលើកន្លែង Find My iPhone យេខាងលើនេះគឺបើកសម្រាប់ Find My iPhone ខាងក្រោមនេះគឺបើក Find My Network របស់ខ្ញុំប ật វាណាវានឹងប្រៀបយើងបើមិនជាយើង disable មុខងារមួយហ្នឹងអ្នកនរនេះมันអាច rogue device ហ្នឹងឬមករបស់ item ហ្នឹង អានទៅដែលវាអត់ចំណិតទៅការ الواي ឡេស Wi-Fi ឬមកគេវាបើកឬមកវាកំពុងតែស្ថិតនៅក្នុង reserve mode យាចឹងអោយើង disable ទៅគឺយើងអត់អាចរកបានទេតែបើយើងបើកមកវិញមួយហ្នឹងយាយើងនឹងអាចរកទូរស័ព្ទហ្នឹងនៅពេលដែលទូរស័ព្ទហ្នឹងបិទឬមកទូរស័ព្ទហ្នឹង offline អត់មានអ៊ីនធឺណិតទេចឹងអោវានឹងវានឹងជំនួយទូរស័ព្ទមួយទៀតដើម្បីជួយ update ទីតាំងឲ្យយើងបានយាហើយយើងកុំភ្លេច បើកន្លែង Sense Last of Location របស់ខ្ញុំដើងហាក់អឺ Location ទីចាំងនៅពេលណានៅពេលដែលថ្មយើងវាអឺឡូយើងដាក់វាថ្មឡូយំទៅយ៉ាវានឹងជួយផ្ញើ Location ចាំងត្រួយក្នុង iPhone ហ្នឹងទៅកាន់ Apple សូរស័ក I Cloud ដែលយើងកំពុងតែឆលយើងដកវានៅតំបន់តំបន់ម៉ាក់តំបន់ណាយ៉ាហើយអ្នកដល់នេះក៏អាចប្រប្រមុខងារ Find My ខ្ញុំជ្រុលចិចខ្ញុំបង្ហាញនេះនៅពីរបៀបក្នុងការប្រប្រមុខងារ Find My អស់ ចាំអត់ទិញហ្នឹងបានបាយមួយណាแน่นอนនឹងបានបាត់អ আই ផុនមួយនេះយើងបានបាត់យើងជិតទៅលើវាមួយញ៉ាំនឹងឃើញអាចទីមួយយើងអាច play sound វាដើម្បីឲ្យទូរស័ព្ទហ្នឹងវា alert វាឮសម្លេងចឹងណាយេតែតាមពតអាហ្នឹងទោះបីយើងដាក់សោឡើងក៏វាឮដែរបើតាញ៉ាំដឹងយេបើតមកកាលនេះសម្រាប់យើងធ្វើការ lock របស់ហ្នឹងយើងបានទូរស័ព្ទនេះយើងជិត lock ហ្នឹងទៅយើងជិតឆាទូរស័ព្ទហ្នឹងយើងបានបាត់ហើយយើងជិតយើងអាច lock វាបានយើងអាច ໄວលៃទូរស័ព្ទអឺរបស់យើងយ៉ា this phone number can be used when someone find your iphone and want to contact you ល so yeah. chăng... <that> ៃទូរស័ព្ទនឹងដាក់សម្រាប់នៅពេលដែលគេរកទូរស័ព្ទនឹងឃើញគេអាច contact មកតាមលេខទូរស័ព្ទនឹងបានយើងដាក់បញ្ជាក់ឲ្យគេអញ្ចឹងណាយ៉ាហោទីយ៉ាបាក់លៃយ៉ាងចឹងបន្ទាប់មកនេះសារដែលយើងចង់ដាក់ឲ្យថាពេលយើងបាត់ទូរស័ព្ទអញ្ចឹងឧបទិហេតុមានទូរស័ព្ទមួយទៀតដែលគេអត់ឆ្លងកាត់ជា iphone អានេះមិនមែន iphone ដូចខ្ញុំឧទាហរណ៍ណាពេលគាត់ឆ្លងកាត់ទូរស័ព្ទនឹងដែលបាត់អញ្ចឹងណា ចឹងគាត់បើកមើលទៅលើ app fanny mic ហ្នឹងគាត់នឹងអាចឃើញអាសាយើងបញ្ជូនដំណឹងមកបានដូចគ្នាវាក៏មានសមត្ថភាពអ៊ីចឹងដែរសម្រាប់មុខងារ fanny network ហ្នឹងអានោះខ្ញុំមកឧទាហរណ៍ឲ្យមើលហើយយើងណាច់ៀបទៅយាហើយយើងប្រែគេទៅនេះព្រះអត់ update review update ចាំណាគេហៅទូរស័ព្ទក្នុងบ้านឬមកឬមកក៏មានទូរស័ព្ទជាឆ្លងកាត់គេបើក app fanny mic ហ្នឹងក៏គេអាចមានសមត្ថភាពនៅក្នុងការជួយរកយើងដែរមួយទៀតខាងក្រុមនេះជួយជាមុខងារសម្រាប់ erase device មុខងារ erase device ហ្នឹង អឺអ ortic ហ្នឹងយើងយើងឡើងត្រូវការទូរស័ព្ទមកវិញរមោលក៏យើងអស់សមត្ថភាពក្នុងការរកទូរស័ព្ទហ្នឹងឯងចឹងយើងមានវិធីមួយចង់ក្រោយគឺយើងលុប data ដែលមានទូរស័ព្ទមិនចាប់របស់គេលួចបាន data មួយជិតចឹងយើងយើងអាចប្រមមកក្រាស់មុខងារ erase ហ្នឹងបាន yeah តែយើងមក erase ទៅបាត់លហើយចောင်းនេះគឺជារបៀបនៅក្នុងការប្រវះជាមួយនឹង app find my ខ្ញុំចាំបង្ហាញអ្នកឲ្យមួយចំនួនតិចនៅក្នុង setting របស់យើងអឺចំណុចដែលនៅខាងក្រៅនេះគឺមាន fake ID និង password fake ID និង password នេះយើងអាចចូលពីមកក៏ហមខ្ញុំចង់ recommend ឲ្យបិទ notification បិទ control center បិទ reply message គ oh, uh, um, uh, េដូចជា home control អូទូហ្នឹងពេលដែលយើង lock ទូរស័ព្ទមកវិញអញ្ចឹងនៅមួយក៏យើងបាត់អំឡុងពេលដែល lock ហ្នឹងគឺจนដែលគាត់លើកទូរស័ព្ទហ្នឹងឬមកគាត់បើកទូរស័ព្ទហ្នឹងគាត់នឹងអាចមើល notification control center reply message ជញ្ញបិទទៅពេលដែលទូរស័ព្ទហ្នឹង lock បើមិនស្ិនយើងអត់មាន fake ID របស់យើងទេមិនហានយើងជាមិនចាស់ទេ គឺអត់អាចប្រប្រជាជាមួយមុខងារទាំងអស់នោះបានទេហើយមួយទៀតនៅខាងក្រោមនេះគឺជាមួយងារ rest data បានន័យថាអម្បនៅនរអស់បាមុខងារហ្នឹងនៅពេលដែលទូរស័ព្ទមួយហ្នឹងវាអឺ file គេវាយ password ទៅណាអាលេខដែលយើងដាក់នៅខាងមុខ6ខ្ទង់4ខ្ទង់អីហ៎អញ្ចឹងពេលដែលគេវាយខំ10បងវានឹងលុបអូតូម៉ាទិកតែជួនកាលមុខងារហ្នឹងអាចនឹងមានថ្មីៗខ្លះគាត់យើងមានថ្មីៗនៅផ្ទះហើយគាត់វាយលេខអីអញ្ចឹងវាប្រើចៃដอนពីខុសដល់ក៏វាលុបដែរអញ្ចឹងខ្ញុំអត់វាយក្រម៉ាញ់ព្រោះ ពេលដែលយើងបាត់ទូរស័ព្ទហ្នឹងយើងលុបវាតាម iCloud ក៏បានដែរព្រោះពេលទូរស័ព្ទភ្ជាប់ទៅកាន់អ៊ីនធឺណិតភ្លាមវានឹងអូតូរើសវិញទៀតតើបើយើងគិតថាទូរស័ព្ទហ្នឹងមានតែមានតែយើងអ្នកកាន់មកយកមានតែគេញ៉ៃញ៉ៃទេអឺយើងគិតថាយើងវាយ password យើងស្រួលចំណាំទេចូល for យើងអាចបំពេញបានតែចៃដន្យខ្លួនលុបវាខ្លះយើងស្រងអីយកវាយ10ដងថាត្រូវអីអាហ្នឹងកែវហ្នឹងអត់មានអ្នកណាជួយយើងបានទេយេ ចឹងញ៉ាំមានឫច្រើនហើយអននេះនេះគឺរបៀបនៅក្នុងការប្រើប្រាស់ជាមួយនឹងវាវ៉ាញម៉ាញណេតវកនៅលើទូរស័ព្ទដៃរបស់យើងសម្រាប់អឺ improvement អនមួយទៀតខ្ញុំចង់បញ្ជាក់ប្រាប់ថាមកខ្ញុំវិញនឹងប្រើបានតែ iOS 15ទេដែលចាប់ពី iPhone iPod អឺ7 generation ឡើងទៅឬក៏ដូចជា iPhone 6s ឡើងទៅខ្ញុំគាត់ថាមកដល់បច្ចុប្បន្ននេះបើហើយមានគ្នាយើងគាត់ប្រើ iPhone ដែលចាប់ពី 6s ឡើងទៅវិញអញ្ចឹង អបអរសាទរសម្រាប់ជាមួយមួយនេះអាចអាប់ក្រេតទៅកាន់ iOS 15បានអរមានច្រើនដល់នរនេះអរគុណដល់នរសម្រាប់ការទស្សនាជាមួយនឹងវីដេអូនេះ completes ចែកម្លៃវីដេអូនេះទៅកាន់អ្នករដ្ដីផងយេតតគ្នាមួយទៀតអាចឆ្ល at ជា supporter របស់ខ្ញុំបើចង់អរគុណខ្ញុំយេតាមរយៈ download link នៅ caption ខាងលើនឹងបានដោយចំណាយតាំងតែ1.99ដុល្លារតែប៉ុណ្ណោះក្នុងមួយខែយេអបពេលណាចង់ផ្ដាច់ក៏ផ្ដាច់ទៅអាចចូលទៅមើល meme ផ្សេងៗដែលខ្ញុំបានចែក tip and trick secret ជាច្រើននៅលើនោះបាន បងប្រម៉ូសិននេះគឺមានចំតាក់ខែ5នេះនាងអាចញឹមបានមើលនៅ Facebook ដែរហើយនៅពេលអរគុណដល់នរនេះបាយបាយជួបគ្នានៅក្នុងវីដេអូក្រោយ